លើមញ៉េ13អ៊ីងតឡើងលើ Starex ចឹងឡើងស៊ុំវាយើងដាក់ត្រឹមនេះដោយសារយើងអត់ដូរស៊ុំទេយើងដាក់ស៊ុំស៊ីនកែស៊ុំស៊ីនចឹងយើងអត់ចាំបាច់ដូរស៊ីមទេអត់ដូរស៊ុំទេតែនេះ13អ៊ីងធំដាក់មកពេញ Starex វាសមហ្មងបាំងកន្លែងម៉ាស៊ីនត្រជាក់បន្តិចកន្លែងនេះប៉ុន្តែអត់អីទេវាមិនមែនបាំងខ្យល់ទេខ្យល់នៅចេញមកធម្មតាខាងនេះដូចគ្នាខាងនេះយើងដោះមញ៉េស៊ីនចេញយើងដាក់មញ៉េ Android ចូលហើយនេះនេះសូមវាដាក់ត្រឹមនេះមកអានេះយើងអត់ដូរស៊ុំមញ៉េយើងចាប់ពីលើស៊ុំស៊ីនវាយើងសេវលុយទំហំមញ៉េ13អ៊ីងអានេះមាន360ប៉ុន្តែដោយសារគេអត់យក360ទេគេដាក់តែកាមេរ៉ាយ៉ែមួយសិនចឹងនេះកាមេរ៉ាយ៉ែត្រឹម HD ទេអត់បានដល់ Full HD ទេនេះពេលយប់ពេលយប់មើលបានប៉ុណ្ណឹងចឹងបើមានត្រូវការអាចតាក់ទងមកខ្ញុំបានមញ៉េ13អ៊ីងធំ13អ៊ីងដាក់ Starex សមហ្មងដោយសារឡាន Starex ធំហើយក៏មានសម្រាប់ឡានផ្សេងផ្សេងដែរអាចតាក់ទងមកសួរបានចឹងមញ៉េ Android វាមានកម្មវិធីផ្សេងផ្សេងហ្នឹងដូចទូរស័ព្ទចឹងយើងប្រើដូចទូរស័ព្ទមាន Carlink Carlink មាន2មាន Phone Link 1 Carlink 1ភ្ជាប់បានដូចគ្នាហ្នឹងដូច Apple CarPlay ចឹង Android CarPlay ចឹងណាហ្នឹងពីរហ្នឹងហើយមាន Play Store យើងអាច download កម្មវិធីចាក់ចម្រៀងតាម Flash ហើយមាន map មានអឺវីដេអូមាន radio ដូចធម្មតាចឹងអានេះ file manager អានេះ EQ វាមានច្រើនសេរីមានសេរីចកឹះសេរី filter សំឡេងឆ្វេងស្ដាំមាន surround សេរីតាមកម្រិតធុងបាសអូបឡបាសយើងហើយនេះសេរីបាសនេះអត់ដាក់ទេដោយសារបាសស៊ីនឬរ៉ែបុកដោយសារវាបុកខ្លាំងកម្លាំងវ៉ាត់វាធំហើយនេះសេរីហឺតចឹងមានតែប៉ុណ្្នឹងអានេះ App Store ផាស៊ីនយើងអាច connect Bluetooth ចឹងបើបងបងត្រូវការអាចតាក់ទងមកខ្ញុំបានតាម Telegram មកចង់ដាក់ឡានអីឡានអីចឹងណាប៉ុន្តែសម្រាប់មញ៉េ Android យើងដាក់នៅលើឡានដែល full option មាន option JBL អីវាមិនមែនពិបាកដាក់ទេវាដាក់បានប៉ុន្តែ accessory វាថ្លៃដោយសារយើងត្រូវការប្រើដុំ CAN bus CAN អីផ្សេងផ្សេងទៀតប៉ុន្តែបើឡានធម្មតាយើងគ្រាន់តែដាក់ឌុយដាក់អីយើងអាចប្រើបានហើយអញ្ចឹងដូចឡាននេះឡាននេះដោយសារចេះទេពីមុនម្ចាស់មុនគេធ្លាប់ដាក់មញ៉េដែរប៉ុន្តែមិនមែនមញ៉េ Android អាមញ៉េសេរីចាស់ 2 dim អាធំធំហ្នឹងមានអេក្រង់មានអីដែរប៉ុន្តែដោយសារគេកាត់ឌុយអញ្ចឹងយើងត្រូវកាត់ឌុយតាមគេតទៀតតនាំស្អាតឡើងវិញយូរដែរតែបើដាក់ធំឌុយតម្រូវអីលឿនទេអញ្ចឹងមានតែប៉ុណ្្នឹងទេបើបងបងត្រូវការអាចតាក់ទងមកខ្ញុំបានយើងចាក់ YouTube ចាក់អីបាន។